ធម្មតា BTS ជួយរកចំណូលដល់សេដ្ឋកិច្ចកូរ៉េខាងត្បូងបានបាន 1.43 ពាន់លានដុល្លារពី Billboard មិនត្រឹមតែជាផ្នែកមួយនៃការលើកតម្កើងវិស័យឧស្សាហកម្មតន្ត្រីនៅក្នុងប្រទេសកូរ៉េខាងត្បូងប៉ុណ្ណោះទេក្រុមតារាចម្រៀងប្រុសដ៏ល្បីឈ្មោះ BTS ក៏ជាកំពូលក្រុមចម្រៀងK-pop ដែលបានជួយដល់ចំណូលសេដ្ឋកិច្ចកូរ៉េខាងត្បូងទៀតផងកាលពីថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2020 កន្លងទៅនេះរដ្ឋាភិបាលកូរ៉េខាងត្បូងបានបង្ហាញអំពីទិន្នន័យនៃការប៉ាន់ស្មានមួយបានឲ្យដឹងថាចំណូលសេដ្ឋកិច្ចដល់ទៅ 1.43 ពាន់លានដុល្លារអាមេរិក ត្រូវបានបង្កើតឡើងដោយក្រុមតារាចម្រៀងប្រុសគឺ BTS ពីការឈ្នះលើតារាង Billboard Hot 100 កាលពីសប្តាហ៍មុននោះលើពីនេះដែរប្រាក់ចំណូលនោះមិនត្រឹមតែជួយដល់សេដ្ឋកិច្ចប្រទេសកូរ៉េខាងត្បូងតែម្យ៉ាងនោះទេតែក៏បានជួយបង្កើតការងារថ្មីៗរាប់ពាន់ប្រភេទដើម្បីឲ្យប្រជាជនមានការងារធ្វើផងដែរ គូរំលឹកថាកាលពីថ្ងៃទី31ខែសីហាឆ្នាំ2020កន្លងទៅបទចម្រៀង Dynamite របស់ BTS ត្រូវបានក្លាយជាក្រុមចម្រៀងកូរ៉េដំបូងដែលទទួលបានជោគជ័យខ្លាំងឈរនៅលើចំណាត់ថ្នាក់លេខ 1 ក្នុងតារាង Billboard Hot 100 បាទពិតជាមិនធម្មតាមែនដែលក្រុមតារាចម្រៀង BTS ដែលជាក្រុម K-pop ដ៏ល្បីប្រចាំកូរ៉េខាងត្បូងបានជួយដល់សេដ្ឋកិច្ចកូរ៉េខាងត្បូងយ៉ាងខ្លាំងក្លាសម្បើមបែបនេះ។